ដារាកំ pl ែងនេះពាក្យមីបានជួបរឿងសូចទៅព្រឹកខណៈដែលលោកនឹងក្រុមការងារសិល្បៈចេញទៅថតសម្ដែងនៅលើផ្លូវលបឿនលឿនភ្នំពេញប្រសិទ្ធអនុស្រាប់តែមានរថយន្តធំធំដឹកឈើក្តារបន្ទះរបស់ក្រុមហ៊ុនចិនមួយគ្រឿងមិនដឹងប្រញាប់ទៅណាទេបើកបោវ៉ាជែងខាច់ឆ្វេងរថយន្តលុចស៊ី LX500 គូរូរបស់លោកពួកឲ្យកន្ទុយរមាក់វ៉ុនគៀត្រូវរថយន្តរបស់នាយបណ្ដាលឲ្យបែកជាងគៀងក្របបាត់ថ្ពាល់និងឆ្កូតខាងមុខរថយន្តជនបង្កភៀសយាមបើករថថែមទៀតប៉ុន្តែក្រុមការងាររបស់នាយពាក់មីដេញតាមគាត់បានអបតវេតហាត់ខាងលើបានកាត់ឡើងនៅវេលាម៉ោង 8:30 នាទីពេលព្រឹកថ្ងៃទី19ខែកញ្ញាឆ្នាំ2024នៅតាមមហាវិថីឆ្នះឆ្នះហៅភ្លើអូដឹមកប់ត្រូវត្រង់ចំណុចខាងត្បូងភ្លើរថភ្លើងខ្សែភ្នំពេញបាត់ដំបងកែងភ្លើបង្គោលភ្លើងស្ថិតនៅក្នុងភូមិសំរងឃុំសំរងក្រមខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញតាមប្រភពពីកន្លែងកើតហេតុបានឲ្យដឹងថានៅមុនពេលកើតហេតុមានយន្តយន្តលុចស៊ី LX500 Koro មួយគ្រឿងពណ៌ខ្មៅពាក់ស្លាកលេខកម្ពុជាពាក់មី007ដែលជារថយន្តរបស់តារាកំ pl ែងនេះពាក់មីបើកបោះធ្វើដំណើរក្នុងទិសដៅពីជើងទៅត្បូងប៉ុន្តែគាត់និងប្រពន្ធគាត់មិនបានស្ថិតនៅក្នុងរថយន្តនោះទេគឺរថយន្តផ្សេងហើយរថយន្តនោះដឹកតួសម្ដែងក្រុមរបស់គាត់លុះពេលទៅដល់ត្រង់ចំណុចកាត់ហាត់ស្រាប់តែមានរថយន្តធំៗមួយគ្រឿងម៉ាហ៊ីណូពណ៌សពាក់ស្លាកលេខព្រះសីហនុ 3A8112 បើកបោះស្របគ្នាទៅក្រោយប្រភពដដែលបានឲ្យដឹងទៀតថាបន្ទាប់មកបានវ៉ាជែងខាងឆ្វេងរថយន្តនេះពាក់មីហើយពេលវ៉ាចិត្តផត់បានកិច្ចចង្កូតធ្វើឲ្យកន្ទុយរមាក់របស់រថយន្តធន់ធំនោះវ៉ាន់គៀតរថយន្តនេះពាក់មីបែកចង្គៀងនិងក៏បាត់ធ្វើខាងឆ្វេងយ៉ាងដំណំពេលនោះរថយន្តបង្កមិនបានឈប់ដោះស្រាយនិងទទួលខុសទៅនោះទេអ្នកបើកបោបាយជាបន្ថែមលបឿនកាន់តែលឿនព្យាយាមរត់គេចចេញពីកន្លែងកើតហេតុប៉ុន្តែភ្លាមភ្លាមនេះពាក់មីបាននាំគ្នាដេញតាមប្រពន្ធនោះដែរបានមកជាបន្ថែមទៀតថារហូតដល់ត្រង់ចំណុចខាងត្បូងផ្លូវរថភ្លើងភ្នំពេញកំពតស្ថិតនៅភូមិចែងម៉ែសង្កាត់សំឡងក្រមខណ្ឌពោធិ៍សែនជ័យទើបខាត់រថយន្តមកកោនោះបានបន្ទាប់មកនាយពាក្យមីនិងក្រុមរបស់គាត់បានចាក់ចេញទៅថតសម្ដែងតាមផែនការដែលបានទុកអ្នកបើកបរយន្តនឹងតំណាងមួយចំនួននៅចាំដោះស្រាយចំណែកនគរបាលពោធិ៍សំឡងក្រមចុះទៅកាន់ទីនោះភ្លាមៗផងដែរហើយបើតាមតំណាងនាយពាក្យមីបានឲ្យដឹងថាតម្លៃនៃការជួសជុលរថយន្ត507នោះអស់ជាង1000ដុល្លារប៉ុន្តែនាយពាក្យមីបានទារសំណងពីភាគីរថយន្តមកកត្រឹមតែ600ដុល្លារប៉ុណ្ណោះសមាជិកបានបន្តទៀតថាការដោះស្រាយគ្នាតាំងពីក្រោយពេលការថែរហូតដល់វេលាថ្ងៃត្រង់ដដែលនោះទើបត្រូវគ្នាក្នុងតម្លៃជាង400ដុល្លារភាគីទាំងពីរក៏បានបញ្ចប់រឿងគ្រប់យ៉ាង